ព្រះពោធិសត្វសន្សំបារមីទាំង10ដើម្បីត្រាស់ដឹងជាព្រះពុទ្ធហ៊ានយកជាគំរូធ្វើការងារអីក៏លំលំបាកដែរដើម្បីត្រាស់ជាព្រះពុទ្ធពោធិសត្វត្រូវបំពេញបាបារមីពេលបំពេញគ្រប់ខ្លាយជាព្រះពុទ្ធហ្នឹងហើយទី1អីគេទី1ទានទី2សិលទី3ទី4ណៃទី4បញ្ញាទី5វិរិយៈលេខ6ឆន្ទៈទីលេខ7សច្ចៈទី8អធិដ្ឋអធិដ្ឋានអធិដ្ឋានប្រែវិញទៅម៉េចអធិដ្ឋានបញ្ញាចិត្តដល់ទី9មេមេតាដល់ទី10ឧបេខាទាំង10ហ្នឹងបារមីទាំង10ហ្នឹងដើម្បីបានជាអីព្រះពុទ្ធអ្នកណាអ្នកអន្សំព្រះពោធិសត្វសន្សំបារមីទាំង10ដើម្បីត្រាស់ដឹងជាព្រះពុទ្ធធម៌ទៅនឹងរៀងជ្រៅបន្តិចបន្តថាយើងរៀនគ្រាន់តែជាការកំណត់ដឹងថាមុននឹងបានត្រាស់ជាព្រះពុទ្ធនឹងលំបាកមែនទេអញ្ចឹងឲ្យយើងរៀនយកជាគំរូធ្វើការងារអីក៏លំលំបាកដែរត្រូវការពេលវេលាត្រូវការសេចក្តីព្យាយាមសេចក្តីអត់ធន់